ហើយនៅក្នុងវគ្គទី2នៃកម្មវិធីដំណឹងពេលព្រឹកហើយនៅក្នុងវគ្គនេះយើងបន្តជម្រាបជូនលោកអ្នកនៅព័ត៌មានថ្មីថ្មីជាច្រើនទៀតចាប់ព័ត៌មានផ្ដើមនៅវគ្គនេះលើកឡើងពីរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាប្រមានចាវិធីនៃការក្តៅចំពោះអ្នកដែលបង្កនៅចលាចលនិងអសន្តិសុខសង្គម ជាជាថ្មីម្ដងទៀតឯកឧត្តមនាយឧត្តមសេនីយ៍ទីបាញ់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានប្រមានយ៉ាងចាស់ដៃចំពោះបុគ្គលណាដែលបង្កចលាចលអសន្តិសុខសង្គមបាត់បង់ស្ថិរភាពសណ្ដាប់ធ្នាប់និងសន្តិសុខជាតិហើយមិនតែប៉ុណ្ណោះឯកឧត្តមនាយឧត្តមសេនីយ៍ក៏បានអំពាវនាវដល់កងយោធាគ្រប់លំដាប់ថ្នាក់ទាំងអស់អនុវត្តគោលការណ៍របស់កងយុទ្ធពលខេមរៈភូមិន្ទស្របតាមរដ្ឋធម្មនុ
ក្នុងកម្មវិធីប្រពខួបលើកទី61នៃការបង្កើតនៅកងយុទ្ធពលខេមរៈភូមិន្ទមួយពាន់ប្រាំបួនរយហាសបីពីរពាន់ដប់បួនចាគឺនៅឯទីស្តីការក្រសួងការពិចិត្រការពិចង់សប្តាកន្លងទៅនេះគឺមានឥណ្ឌាមសេនីយ៍បានបញ្ជាក់ថាកងយុទ្ធពលខេមរៈភូមិន្ទតស៊ូយ៉ាងខ្លាំងរំដៅទទួលបានសន្តិភាពនិងការអភិវឌ្ឍរហូតមកដល់បច្ចុប្បន្ននេះហើយក្រសួងការពិចិត្រគឺប្រឆាំងដាច់ខាតចំពោះបុគ្គលដែលចង់ ដោយចង់ប្តូរចារិកកចង់ផ្ដួលរំលំនយោបាយរដ្ឋាភិបាលនិងធ្វើឲ្យសង្គមវិលទៅក្រោយវិញនោះមានឧត្តមសេនីយ៍បានបញ្ជាក់ថានៅក្នុងសកម្មភាពថ្មីៗនេះដែលកើតមានចេញពីវិបត្តិនយោបាយក៏ដូចជាបាតុភាពអនាធិបតេយ្យក្នុងសង្គមដែលបង្កឡើងដោយបាតកោខុសច្បាប់មានចរិតផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដែលបានប្រសូត្រចេញពីឆន្ទៈនៃការបោះឆ្នោតរបស់ប្រជាពលរដ្ឋចាត់តាំងពីក្រោយថ្ងៃប្រកាសលទ្ធផលបោះឆ្នោតអា
ពីការគ្រប់គ្រងប្រដៅពេញទំហឹងនិងឥតងាករេចំពោះគោលនយោបាយរបស់រដ្ឋាភិបាលនោះឡើយហើយក្នុងនោះដែរជាមួយគ្នានេះឯកឧត្តមមេដឹកនាំស្នេហ៍គឺបានអំពាវនាវដល់យោធិននៃកងយោធពលខេមរៈភូមិន្ទទាំងមូលជាពិសេសគឺថ្នាក់ដឹកនាំមេបញ្ជាការគ្រប់លំដាប់ថ្នាក់និងនាយទាហាននិងអស់នោះគឺចូលរួមចាគឺជាមួយនឹងរដ្ឋាភិបាលការពីឲ្យបានគង់វង្សនិងស្ថិរភាពរាល់សមត្ថភាពរបស់ប្រជាពលរដ្ឋមកលើកងកម្លាំងប្រដាប់អាវុធក្រ
ដែលបានបង្កើតនៅក្នុងសង្គមនោះចំណុចជាការលើកឡើងចារបស់រដ្ឋមន្ត្រីក្រសួងការពារជាតិចាប់បានលើកឡើងនៅក្នុងឱកាស ຈະຄູບທີ່61ឆ្នាំໃນການບັງກາດໃນກອງຍຸດທະພົນຄາມຣາພົມມົນຍັງເຄີຍຖ້າថ្ងៃມັນສໍາໃບນີ້ປະມວນວິຈາກາກໍຄູບ61ឆ្នាំໃນບົນອາຍກະຣີຊາດໄດ້ໃຫ້ໃນຂະນະນີ້ຄືຖືໃນຄູບ61ឆ្នាំໂດຍຄືໄດ້ສໍາລັບឆ្នាំ2019ນີ້ໃນການບັງກາດໃນກອງຍຸດທະພົນຄາມຣາພົມມົນຫມໍປ້ອມປະມວນ 2 ປີປອນ12ចាស់ 61ឆ្នាំហើយសម្រាប់ការបង្កើតចំណងយុទ្ធពលខេមរៈភូមិនេះហើយអ្វីដែលសំខាន់គឺដោយដែលរដ្ឋមន្ត្រីក្រសួងការពិជាតបានលើកឡើងគឺក្រសួងការពិជាតចំណងបន្តនៅគ្រប់តាមរដ្ឋធម្មនុញ្ញហើយជាពិសេសគឺធ្វើយ៉ាងណាគឺទប់ទល់ទៅនឹងការដែលបង្កនៅភាពអចលាចលនៅក្នុងសង្គមឬអនាធិបតេយ្យសង្គមផ្សេងៗហើយជាពិសេសគឺគ្រប់គ្រងចារិយរដ្ឋាភិបាលស្របទៅតាមលទ្ធផលនៃការបោះឆ្នោតនាពេលកន្លងមកដែលផ្ដើម
ជាតិនេះបានជួយឲ្យគណៈកម្មការទទួលបានប្រាក់ខែជាង100%ពីគណៈកម្មការប្រឹក្សាការងារបានពិនិត្យនិងកម្មការនិយោជិតនៅក្នុងឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងបានថ្លែងការពីល្ងាចថ្ងៃទី 9 ខែវិច្ឆិកាម្សិលមិញថា លោកមានគម្រោងស្នើសុំដើម្បីធ្វើយ៉ាងណាឲ្យប្រាក់ឈ្នួលរបស់កម្មករបានឈានដល់រហូតដល់ទៅជាង 120 ដុល្លារនៅក្នុងមួយខែគម្រោងនៃការស្នើសុំរបស់លោកជួនបំផុលគឺសម្រាប់កិច្ចប្រជុំរបស់គណៈកម្មាធិការប្រឹក្សាការងារ
ជាយន្តការត្រីភាគីរួមមានភាគីនាយោជកនិងភាគីកម្មកនាយោជិតតាមគម្រោងកិច្ចប្រជុំនោះគឺនឹងរៀបចំធ្វើនៅថ្ងៃទី12ខែវិច្ឆិកានៅក្នុងសប្តាហ៍នេះដោយពិភាក្សាសម្រាប់លើការដំឡើងប្រាក់ឈ្នួលរបស់កម្មកលោកមានប្រសាសន៍ថាខាងលោកបានគ្រប់គ្រងសំណើរបស់ភាគីរាជរដ្ឋាភិបាលសម្រាប់ប្រាក់ឈ្នួលកម្មករោងចក្រកាត់ដេរនៅឆ្នាំ 2015 ប្រហែលជាបួនដុល្លារដូចនេះប្រាក់ឈ្នួលកម្មករគួរតែបាននៅក្នុងកម្រិត125ដុល្លារបងប្អូនសម្រាប់បរិបទដល់ឬមិនមានហើយយើងមិនមែនចូលអានឹងទេយើងនិយាយមានខែទៀតយើងអាចនិយាយមានខែទៀតមិនដីស្មើសុំអត់ថ្លៃថ្លៃសម្បត្តិទេ ណាយនៅស្មើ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 
ដែលមានការប្រកាសថាភិក្ខុនិយោជកនិងយល់ព្រមតាមសំណើរបស់លោកមន្ត្រីសមាគមរោងចក្រកម្ពុជាពុំអាចទំនាក់ទំនងសុំការអត្ថាធិប្បាយណាមួយបានទេកាលពីល្ងាចម្សិលមិញកាលពីខែមុនភិក្ខុរីរដ្ឋាភិបាលបានស្នើឲ្យមានការពិចារណាអំពីទួលេខមួយដែលអាចស្មើឬក៏លើសបន្ទាប់នៃភាពក្រីក្រដែលក្រសួងផែនការរកឃើញថា សម្រាប់មនុស្សម្នាក់ដែលមានកាតព្វកិច្ចនៅក្នុងគ្រួសារយ៉ាងហោចណាស់គួរតែមានចំណូលមួយរយ៉ាប់ហិដុល្លារនៅក្នុងមួយខែឧស្សាហកម្មគឺជាឧស្សាហកម្មដ៏សំខាន់មួយនៅក្នុងការទ្រទ្រង់សេដ្ឋកិច្ចជាតិហើយកាលពីឆ្នាំ2013ឧស្សាហកម្មមួយនេះបាននាំចំណូលជូនជាតិជាង5000លានដុល្លារហើយបច្ចុប្បន្នមានកម្មករជាង60ម៉ឺននាក់ហើយបាទកំពុងបម្រើការនៅក្នុងឧស្សាហកម្មមួយនេះបាទនេះគឺ តែកតិនតនឹងការស្នើនិងគ្រោងស្នើសុំបាទប្រាក់ខែជូនកម្មករបាទចំនួនជាង20%ដុល្លារបន្ថែមទៀតពីខាងមេដឹកនាំសហជីពបាទហើយបើតាមការគ្រោងទុកនោះប្រហែលជាមានការជួបប្រជុំគ្នាត្រីភាគីនោះនៅថ្ងៃទី12ខែវិច្ឆិកានៅក្នុងសប្តាហ៍នេះបាទនៅប្រមាណថ្ងៃខាងមុខនេះទៀតទេតែកតិនតនឹងការសុំដំឡើងប្រាក់ឈ្នួលនេះបាទហើយយើងឃើញថារយៈពេលចុងក្រោយនេះការប្រជុំពិភាក្សាតែកតិនតនឹង ប្រាក់ឈ្នួលរបស់បរិមាណរបស់កម្មករបាទនយោជិតនេះគឺធ្វើឡើងជាបន្តបន្ទាប់ចាប់ដើមតាំងពីមានការទៀមទារបស់ខាងនយោជិតមកបាទហើយប៉ុន្តែយើងឃើញថាលទ្ធផលជាមិនបានរយភាយរយប៉ុន្តែចំណុចនៃការដំឡើងមានជាបន្តបន្ទាប់រហូតហើយដែលធ្វើឲ្យអ្នកដែលទៀមទារនយោជិតនេះគឺលោកអាចទទួលបានខ្លះហើយមានវិធីសាស្ត្រផ្សេងៗទៀតនៅក្នុងការដោះស្រាយដែលអាចនិយាយបានថាបុករួមផ្សំចុះឡើងទៅគឺស្មើនឹងប្រាក់ដំឡើងបាទហើយបើទោះបីជាអត់ប
ແລະការរបស់វាជាបន្តបន្តទៀតបាទអញ្ចឹងគឺថាខាងកម្មករនឹងលោកក៏មានការយល់ខ្លះដែរនេះពេលបច្ចុប្បន្ននេះដោយសារតែឃើញថាដំណោះស្រាយមានជាបន្តបន្តមិនដែលគិតថាមិនដែលថាពេលដែលសុំទៅគឺនៅជាប់កាំងនោះទេគឺថាតែតែមានដំណោះស្រាយបាទទោះបីជាដំណោះស្រាយនោះបានផ្ដល់មកនៅក្នុងកម្រិតណាមួយក៏ដោយបាទអញ្ចឹងសង្ឃឹមថាការជួបប្រស្រ័យតាក់ទងគ្នាពិភាក្សាគ្នាជុំវិញការស្នើសុំនេះនឹងទទួលបានលទ្ធផលល្អហើយ ប្រជាដល់ទួលសំខាន់ណាលោកភូមិរាជខ្ញុំឃើញថារយៈពេលកន្លងទៅថ្មីនេះគឺក្រុមការងារត្រីភាគីចាបានរៀបចំនៅកិច្ចប្រជុំដល់ក៏ដូចជាបានលើកឡើងនៅបញ្ហាមួយចំនួនមកវិភាសារួមគ្នាចាខាងនយោជកនឹងគាត់លើកឡើងបន្តិចទៅចាខាងនយោជិតលើកឡើងបន្តិចហើយមានខាងក្រុមការងារនាយរដ្ឋាភិបាលជាអ្នកសម្របសម្រួលហើយនៅក្នុងនោះគឺកិច្ចប្រជុំត្រីភាគីនោះគឺប្រព្រឹត្តទៅនេះពេលកន្លងមកឃើញថាលទ្ធផលប្រកបដោយផ្លែផ្កាបរិថ
ยกยลอาชีพสายគ្នាให้การดำรงโดยโลกภูมิปัญญาบ้านเลือกลางจังแม้นถ้าดำรงแต่ดอลจองบ้านปนังเอาปนังเต้คือถ้าเมียนการสำรองสำรู้គ្នាให้ในขนมจุ่มนูนมวยหรือก็กําเร็ดมวยตัวยกบ้านให้การดำรงนั่นคือเมียนจีลักษณะดำหนักการจะมาเจตนาเจตดำหนักการใช่คือเหมือนชื่อนำดองหรือก็ตามการกําหนดจะคือในขนมนั่นคือจีลักษณะดำหนักการมันแม้นถ้ายืนจองบ้านในเตรียมเตรียมตามการล้างเต้จะให้กระลองมากคือถ้าการประชุมนี่คือ ปฏิบัติตลอดเหมือนแต่สำคัญก็คือเหมือนแม่นการดำเนินการต่อว่าปาตกรรมกฎกรรมเสพเสียงตีดำเนินสายอาจการล้างเนื้อเป้ได้พิกีแต่จะคือเลิกหมดด่านเลยตกจอจารวมเคลียร์ดำใบรอกดำเนินสายรวมเคลียร์มุ้ยในขนมจุ่มในกันดาลมุ้ยโดยคางพิกีนิยโยจุล้างเหมือนติดเต๋อนิยโยจิตก็เห็นจอเหมือนติดเต๋อให้รัฐบาลจะมันไตรรัฐบาลจะเนี่ยสมรสมรู้จะคือเชียร์รัฐพ่อมุ้ยได้นั่งตัวบ้านคือรอภาษาอาจจะตัวยกบ้านแต่งสองคางแต่มาดอง จะบรรจับในปอดเมียนขังเลยยังเลือกล้างปีวิสัยสุขาภิบาลบรรยมดองในครั้งนู้นตุลาการสิจนมนตรีสุขาภิบาลอาอังท้ากัมพูชีประชมติดตัวจมพัวจมือเอโบลาดอกกัดสาหัสจากตัวประเทศในยะกฐานประยุทธ์นั่งจมือฉลองในกระทรวงสุขาภิบาลกัมพูชีคือเลือกวิจารณ์ดัดลีสวรรค์บานทลายการปิดไงตีปรับบุญข่าววิจารณ์มันสมบัติท้าฮานิเพย์ได้สร้างแต่จมือเอโบลาบอกเลือกประเทศกัมพูชีคือเลี้ยงติดตัวเหมือนลายการเลือกหลังบัตรนี้ លោកបានអះអាងថារហូតមកដល់ល្ងាចម្សិលមិញនេះពុំទាន់មានករណីជំងឺអេបូឡាណាមួយបានកើតមាននៅក្នុងទឹកដីនៃប្រទេសកម្ពុជាទេនៅពេលសួរថាតើកម្ពុជាត្រូវការថវិកាជំនួយប៉ុន្មានដើម្បីទប់ស្កាត់ជំងឺនេះលោកវិជ្ជបណ្ឌិតមានប្រសាសន៍ថាលោកពុំអាចប៉ាន់ប្រមាណបានឡើយ ตรงไปเนี่ยของการเอาตัดเนื้อหนังมือเจ็บเส้นเยื่อหลอดเลือดจะหยุดคงตรงจับต้องจมูกซ่าน้องผมก็จะหยุดทำจมูกฟองไว้หัวกระโหลกแต่ว่ายังตกคงเรื่องตกฟองแต่ไม่ลำบากแต่เช้าตกได้ยังไม่ถึงเวลาน้องน้อยจึงตาตกฟองนั้นแต่โทรศัพท์การทำตรงจับการยืน ซึ่งเป็นเจ้าท่าใบยงตามในยะกระทานประโยชน์หนึ่งจุงงือฉลองจุงงือเอโบลาการเมียนในเลอมนุษย์หนึ่งสัตว์โดยเจ็ดสัตว์ฟ้าหนึ่งสัตว์เอเจดามหายจุงงือเอโบลานี่คือตัวเรียตบัดดับบงในฉลองวิรุเอโบลาในแอฟริกาหลังการดาวประมาณเชียร์มวยเมื่อใบปอนการในแต่จุงงือเนี่ยสลับนู้คือบานการล้างดาวเตอร์เชียงบุญปอนปรำใบรอยเนี่ยจากนี้คือเชียร์จุงงือมวยแต่ยังเคยท่าบรรทออการล้างบรรติงดอมติงดองเตี้ยหายจะแปะปอนแต่ในจุงงือเอโบลาบรรใต้ในครั้งนู้คือกระทรวงสุขาภ
chỉ bản đằng thà than phê chủng ngư chẳng chả cứ chlong đời xa chẳng mệt chẳng mệt hào giờ mùi vinh tiết dừng khơi thà có xuông số ca bị ba ba đẹp trăm nữ chỉ lại cái đại sẽ khá xa lá chả cứ miền cạp sắp sai chỉ bận tâm bận toạp đấy hào giờ thầm mây cõi tiết nó cứ miền cạp đạn nữ chả mà xin pin nứt nơi cầm đào để dừng khai thà mà xin thesis CT scan chắc cứ bạn đã nơi tí tăng sầm khán nơi trong nước các chiết than on trả chiết nông pin các chiết than on trả chiết khai sim riệp có đôi chi trợ sầm khán đôi chi trợ on trả chiết bảo vật nâng trợ on trả chiết bói bát có dương bạn đã nơi machine thực phẩm pizza ở sầm đạp nhiều đã qua ở về cho mặt cảnh Campuchia lục phùng rá nơi các chiết than on trả chiết nông pin có miền trái nơi cái hạt than chiết khất tập bắn chả đầm bảy bóng pin vì than đẹp chụp người được bọc luôn chả thực tiếng miền cả đã đào cồn cả đào thì có dạng mạnh nhất cứ miền nơi lúc ở phía tây cho thằng cứ quạt ở ban
ចាគឺគាត់អាចថេកទាំងអស់ចឹងអាចតាមដានស្ថានភាពជំងឺចាស្ថានភាពជំងឺភ្ញៀវទៅស្រុកបរទេសមកគឺយើងអាចត្រួតពិនិត្យពួកគាត់តាមរយៈការបំពេញនៅលិខិតឬក៏ហ្វមទាំងអស់នោះហើយមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងការចែកនៅខិត្តប័ណ្ណអប់រំពីស្ថានភាពជំងឺនេះឃើញថានៅច្រកសំខាន់សំខាន់បានរៀបចំហើយនៅកាសាធានអន្តរជាតិសំខាន់សំខាន់ក៏បានរៀបចំចានេះគឺជាចំណុចមួយដែលយើងឃើញថាក្រសួងសុខាភិបាលកម្ពុជាមិនបានបង្ហើយកន្
BTV នៅក្នុងកម្មវិធីដំណឹងពេលព្រឹកហើយសម្រាប់វគ្គនេះសូមពេលវេលាសម្រាប់បន្តិចសិនវគ្គក្រោយនឹងបង្ហាញនៅក្រុមសារព័ត៌មាន